កម្មវិធីទាំងអស់ហ្នឹងយើងបានសម្ដែងចំនួន4ខេត្តនៅភាគឥសានយ៉ាងនេះគឺយើងមានខេត្តរតនគិរីក្រចេះស្រឹងត្រែងនិងខេត្តមណ្ឌលគិរី Hãy có bê khá hot bàn tay rung riêng cái hot bàn tay chất đợt hot đi cái chồng ao bụng mai bằng phô này mau nó có mọi ọt bà giói còn côi mưa ao dương đuổi thang dương sầm nay cót mưa dương sầm bay ngọc nè Rạp nhóm chơi chất tour đài chìa nẹp miền chùm này đăng nâng sọc sai chùm này đăng chung tại đó bóng ôn đài luôn nâng không khung chùm nhóm nâng không sạch rừng nâng Cô đài phòng chùm chùm đài nâng cứ đồng bào ở nhóm cứ ở từ xin lịch chôn gọt bàn vô thá ប្រុសក៏អាចជួយជំរុញការងារស្ត្រីក្នុងផ្ទះបានដែរនៅក្នុងយុទ្ធនាការបរោះល្អសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាល្អសម្រាប់ទោះបីជាខ្ញុំជានារីក៏ខ្ញុំទទួលស្គាល់ថាកម្មវិធីនេះល្អសម្រាប់ខ្ញុំសិល្បៈដែលសម្ដែងល្ងីនេះបើពិនិត្យជាទស្សនៈរបស់ខ្លួនខ្ញុំតើយើងឃើញថាការអប់រំដល់បរិះពិសេសការផ្ដល់ឱកាសដល់ស្ត្រីក្នុងការរួមចំណែកក្នុងកិច្ចអភិវឌ្ឍស្មារតីរវាងកិច្ចការសង្គមក្នុងគ្រួសារនិងសហគមន៍ហើយយើងមានកម្មវិធីពិសេសសម្រាប់បើកឆាកដើម្បីប្រមូលទស្សនិកជននោះគឺយើងមានកម្មវិធីសម្ដែងសៀកជាដំបូងនឹងគឺថាអ្វីដែលយើងមាននៅក្នុងខ្លួនរបស់យើងទេពកោសល្យក្នុងខ្លួនរបស់យើងគឺយើងបញ្ចេញហើយបញ្ចេញទៅទស្សនិកជនគឺយើងទាញទស្សនិកជនមកដើម្បីឲ្យគេចាប់អារម្មណ៍នឹងការសម្ដែងនិងយល់ដឹងស្វែងយល់អំពីបរិយាកាសល្អសំខាន់ណាស់សម្រាប់បរោះពេលព្រោះអីដើម្បីអប់រំដើម្បីណែនាំឲ្យបរោះហ្នឹងយល់ដឹងអំពីសិទ្ធិនារីទី1គឺសិទ្ធិនារីទី2យល់ដឹងពីអត្ថប្រយោជន៍របស់នារីហើយនឹងកាត់បន្ថយនៅអំពើហិង្សាសម្រាប់នារីខ្ញុំអាចអនុវត្តតាមចំណុចនៃគោលការណ៍ទាំង6បានបាទហើយខ្ញុំអាចចុះហត្ថលេខThank you.
ាច់រឿងរបស់យើងគឺយើងបានផ្ដល់សារតាក់ទងទៅនឹងអ្វីគេហៅថា gender ភាពស្មើគ្នារវាងបុរសនិងស្ត្រីភាពជាបុរសល្អតើយើងគួរធ្វើយ៉ាងម៉េចឲ្យមីឲ្យខ្លាចខ្លួនជាបុរសល្អអ្វីដែលសំខាន់គឺទី1យើងចង់និយាយអំពីភាពស្មើគ្នារវាងបុរសនិងស្ត្រីការដែលបុរសឲ្យតម្លៃទៅលើស្ត្រីចេះជួយរំលែកការងាររបស់ស្ត្រីចំណុចទី2យើងបង្ហាញអំពីបុរសល្អយើងលើកទឹកចិត្តឲ្យបុរសធ្វើខ្លួនយ៉ាងម៉េចដើម្បីខ្លាចខ្លួនជាបុរសល្អទី3យើងចង់លើកទឹកចិត្តឲ្យស្ត្រីហ៊ានមានសេចក្តីក្លាហានក្នុងការពិភាក្សាដើម្បីរកដំណោះស្រាយជាមួយដៃគូមិនថាដៃគូស្នេហាដៃគូរស់នៅជាមួយគ្នាចំណុចទី4គឺយើងបង្ហាញអំពីការទប់ស្កាត់ដើម្បីកុំឲ្យមានអំពើហិង្សានៅក្នុងគ្រួសារដោយយោងទៅតាម3ចំណុចដែលខ្ញុំបានរៀបរាប់ខាងលើមកទួទី1មិនដំបូងនោះគឺជាទួឪពុករបស់បងខ្លាបងខ្លាហ្នឹងជាទួអង្គខ្ញុំតែម្ដងហ្នឹងហើយទួអង្គផងខ្ញុំហ្នឹងគឺជាទួអង្គហៅថាទួអង្គអវិជ្ជមានមកដែលពីដំបូងដែលមិនគួរយកគំរូតាមប៉ុន្តែក្រោយមកទួអង្គខ្ញុំបានជាកែប្រែវិញមកទៅជាល្អជាបរិសុទ្ធល្អវិញអនដឹងម៉ែយកបំពេអើអីមិនតន់មកពេខ្លាមិនក្រែមិនក៏មិនឈប់យំឈឹងអាបាកូនឈឹងអញ្ចឹងទួទី1នោះគឺជាមនុស្សស្រីដែលមានគ្រួសារតែមិនគាត់មានផ្នត់គំនិតរបៀបមនុស្សចាស់ហើយទួមួយទៀតហ្នឹងប្រពន្ធរបស់ខ្លាប្រពន្ធរបស់ខ្លាចាបាទតួដំបូងគឺខ្ញុំដើរតួជាខ្លាសំណើចសើចអាក់អាយខ្ញុំសើចរហូតហើយបន្តពីហ្នឹងមកខ្ញុំដើរតួជាយាយឆយអ្នកលក់ទឹកអំពៅតាប់ជាឆយហើយហើយអស់ហើយមិនមានការទទួលខុសត្រូវដែរគ្មានអីខុសពីមនុស្សប្រុសទេបងប្អូនទាំងការមិនជុំនេះគ្រាន់តែជាប្រកកំណត់តែមនុស្សម្នាក់ៗនារីដែលរស់នៅជាមួយតែម្ដាយមានឪពុកហើយនឹងទទួលបានការចំណេះដឹងបានច្រើនហើយបានខ្លាយខ្លួនទៅជាអ្នកអប់រំនៅក្នុងភូមិបាទខ្ញុំគិតថាប្រសិនបើសិនជាអ្នកដែលមកទស្សនានេះគាត់យល់តម្លៃកាន់តែច្រើនអូថាយល់តម្លៃទីស្ត្រីនិងយល់ពីតម្លៃក្នុងសាច់រឿងហើយពីមុនមកគាត់ធ្វើខុសដូចជាទៅញ៉ាំស្រាញ៉ាំអីចឹងអញ្ចឹងធ្វើឲ្យគាត់មកផ្ទះវិញគាត់រករឿងប្រពន្ធកូនអញ្ចឹងប៉ុន្តែពេលដែលគាត់មើលរឿងនេះគាត់អាចនឹងយល់ខ្លះខ្លះប៉ុន្តែយើងអាចនិយាយថាគាត់យល់ទាំងអស់ទេគាត់អាចនឹងយល់ខ្លះខ្លះដើម្បីគាត់កាត់បន្ថយគាត់អាចនឹងព្យាយាមកាត់បន្ថយបានមានជាសិល្បៈដូចនេះគឺថាធ្វើឲ្យប្រជាពលរដ្ឋយើងនៅមូលដ្ឋានមានការយល់ដឹងហើយនឹងឆ្លោះបញ្ចាំងនៅទស្សនៈវិស័យរវាងបុរសនិងស្ត្រីហើយនឹងបានយល់ថាគឺមិនកាត់បន្ថយភាពក្រីក្រហើយពិសេសនឹងភាពរើសអើងរបស់ស្ត្រីនិងបុរសនៅក្នុងកិច្ចការសង្គមក៏ល្អសម្រាប់ទៅប្រជាជននៅក្នុងស្រុកខ្មែរទាំងអស់កម្មវិធីដ៏ល្អឲ្យគេជួយចែករំលែកការងារស្ត្រីចេះពិភាក្សាជាមួយបុរសនិយាយទៅគឺវាល្អច្រើនហ
ខ្ញុំគិតថាគ្រប់គ្នាទាំងគេទាំងខ្ញុំទាំងអស់ខ្ញុំគិតថាគេមិនតន់យល់ច្បាស់ថាបរិយាល្អនឹងវាមានលក្ខណៈយ៉ាងម៉េចអញ្ចឹងទាមទារឲ្យការចូលរួមរបស់គ្នាបានដឹងថាចំណុចណាគឺជាបរិយាល្អ